តន្ទីតំបរៈភិមមកក្រៃក្រាំងតន្ទឹងព្រះធរថ្លៃជានៃស្័យបងរងនឹងចូលមករូបរ
ាយនៃខណ្ឌសកាតរបស់អស់លោកទាំងឡាយអេតេនសាជេនវុធិហោតុសាបតិដោយសច្ចវិជាគឺវិជាពិតដែលបានរៀបរាប់មកប្រទេសនេះក៏សូមឲ្យសេរីសុស្ដីជ័យមង្គលវិបុលសុខចម្រើនគ្រប់ប្រការកើតមានដល់ប្រគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានសពសពកាលតរៀងទៅយៈតនន្តរាហមង្គេសសាវិលោកតាបអពីការធ្វើវត្តនមស្ការមកដល់ថ្ងៃនេះទៅតម្រូវត្រូវអង្គខ្ញុំព្រះករុណាអធិភាពនឹងលើកយកធម៌មកប្រគេននឹងចែកជូនញាតិញោមពុទ្ធបរិស័ទជាទីស្ដាប់ចឹងឃើញថានៅនាថ្ងៃ24រហូតចូលមកដល់ថ្ងៃទី25ខែសីហាឆ្នាំ2019ត្រូវនៅថ្ងៃ10រោចរនោចខែស្រាបឆ្នាំកោឯកសៈពុទ្ធសករាជ2563នៅនាវត្តចូតនារាមស្ថិតនៅក្នុងទីក្រុងប្រុងស្ទេតញូវយ៉កសម្បត្តិអីញាតិញោមពុទ្ធបរិស័ទព្រមទាំងប្រសង់នៅចំណុះជើងវត្តចូតនារាមក៏បានគោរពធ្វើជាពិធីបុណ្យផ្ការស្មីសាមគ្គីមួយដើម្បីយកមកវេថ្វាយចំពោះប្រសង់ដែលគង់នៅក្នុងវត្តចូតនារាមសម្រាប់ទុកដាក់នៅក្នុងការស្ថាបនាវត្តរបស់ផងយើងចឹងអាស្រ័យហេតុនេះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បានខំនាំគ្នាចាត់ចែងបែងចែកតាំងពីម្សិលសាយ័នសម័យរសៀលរហូតចូលមកដល់ពេលនេះក៏ឃើញថានៅតែមានទឹកចិត្តសទ្ធាជ្រះថ្លាជាទីបំផុតដូច្នេះហើយចំពោះកងការកសលដែលញាតិញោមបានបំពេញតាមអំពើបានមកបន្តនោះក៏ពុំតាន់អស់ទឹកចិត្តប្រតិញាតិញោមពុទ្ធបរិស័ទជាពិសេសបំផុតលោកគ្រូចៅអធិការនិងញាតិញោមពុទ្ធបរិស័ទចង់ស្ដាប់នៅប្រសិទ្ធិបរិស័ទទេសនាដើម្បីជាធម្មទានមួយសម្រាប់ផ្សព្វផ្សាយចែកជូនឬក៏សម្រាប់ជាចំណេះដឹងមួយដល់ញាតិញោមពុទ្ធបរិស័ទកំពុងតែជ្រះថ្លាដើម្បីឲ្យបានដឹងអំពីផលាអានិសង្សអំពីការធ្វើបុណ្យនៅក្នុងពេលនេះចឹងនៅក្នុងឱកាសពេលនេះខ្ញុំបកករណាអាត្មាភាពមិនលើកយកធម៌អ្វីក្រៅអំពីកម្មវិធីបុណ្យដែលយើងកំពុងប្ររព្ធធ្វើនេះទេបងណាព្រោះថាបុណ្យដែលយើងបានធ្វើនៅក្នុងពេលនេះហៅថាបុណ្យផ្កាសាមគ្គីចឹងយល់ទេហ្នឹងហើយឲ្យមានបុណ្យនេះទៀតទេខ្ញុំតែប៉ុណ្្នឹងទេអូចឹងតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងបានខ្ញុំណាត
េយានាឲ្យពុទ្ធបរិស័ទយល់គុណចាអញ្ចឹងបុណ្យការៈស្មីសាមគ្គីនេះញាតិញោមបានធ្វើជារឿងរាល់ឆ្នាំប៉ុណ្ណាធ្វើគ្រប់គ្រប់តែឆ្នាំផងក៏ប៉ុន្តែចាសពតអីទេកណាមដឹងនេះគេថាឲ្យញាតិញោមទាំងអស់ដែលជាអ្នកតាមដានស្ដាប់សិក្សារៀនសូត្រហាក់បីដូចជាយល់ហើយណាអំពីបុណ្យការបងក៏ប៉ុន្តែចំណែកខាងញាតិញោមដែលរវល់ការងារពេលយប់មិនសូវបានស្ដាប់ហើយក៏មិនសូវបានស្ដាប់តាម YouTube ក៏នៅតែមិនទាន់ដឹងច្បាស់បងអញ្ចឹងនៅក្នុងពេលនេះមកនឹងលើកយកអំពីពាក្យថាបុណ្យផ្កាបងណាហ្នឹងហើយប៉ុន្តែចំពោះពាក្យថាបុណ្យខាងដើមញាតិញោមបានធ្វើហើយបងណាបុណ្យហ្នឹងពាក្យថាបុណ្យអំពីបុញ្ញៈណាបុញ្ញៈហ្នឹងបានន័យថាយើងបានបំពេញឬក៏បានធ្វើផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តហ្នឹងបានស្អាតល្អត្រឹមត្រូវហើយណាតាមស្អាតផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តអាហ្នឹងហៅថាបុណ្យហើយបងណាអញ្ចឹងចំពោះបុណ្យយើងបានធ្វើហើយតែនៅឡើយចំពោះពាក្យថាបុណ្យផ្កាតទៅទៀតបងណាអញ្ចឹងបុណ្យផ្កានៅក្នុងពុទ្ធសាសនាយើងមានប្រមាណយុបុណ្យផ្កានៅក្នុងពុទ្ធសាសនាយើងការជាកតាកាលុយ3បើយើងអត់ដឹងទេអាបញ្ជាក់តទៀតយល់ណាបុណ្យផ្កានៅក្នុងពុទ្ធសាសនាយើងមាន2បងណាទី1ហៅថាបុណ្យផ្ការុក្ខជាតិឬបុណ្យផ្កាវិរៈជាតិទី2ហៅថាបុណ្យផ្កាព្រះបាទឬក៏ផ្កាលុយបាទណាលុយមានការកដាស់មួយទៀតខ្ញុំចាំប៉ុនដល់ឆ្នាំខ្ញុំអត់ដឹងប៉ុនផ្កាមាន2ហ្នឹងខ្ញុំណាទី1ប៉ុនផ្ការុក្ខជាតិនិងផ្កាវិរិជាតិទី2ប៉ុនផ្កាព្រះឬក៏ផ្កាលុយឬក៏ផ្កាមាសកណាវិរិជាតិការកដាស់ផ្កាលុយអាត្មាបញ្ជាក់អំពីប៉ុន2ហ្នឹងបងហើយប៉ុន2ហ្នឹងបញ្ជាក់ដោយខ្លីៗក៏វិញពេកហេវាយខ្ញុំណាអើយល់នៃគំប្រាប់ទី1ពាក្យថាបុណ្យការុក្ខជាតិនៅការវិរិយយកដឹងថាផ្ការុក្ខជាតិផ្កាអីខ្ញុំការស្រោចស្រាររោគការស្ការធូបការរោគយកផ្ការុក្ខជាតិកាយបាទការស្អីឲ្យទៅផ្កាការផលិតការចំការចំការផលិតការមាន2ផ្ការុក្ខជាតិការវិរិយជាតិការនៅក្នុងទឹកការឈូកការផលិតការផ្ការវិរិយជាតិបាទហើយផ្ការុក្ខជាតិការជាតិការនៅលើដីការមលិកការមលិកការឈូកប្រពាចាំឲ្យខ្លៃដល់ផ្ការអ្វីដែលនៅលើគោកគេហៅថាផ្ការុក្ខជាតិផ្កាអ្វីដែលនៅក្នុងទឹកហៅថាផ្កាវិរិយជាតិផ្កាលើកពីដល់ផ្កានោះវាមានពីរផ្នែកហ្នឹងបងផ្ការុក្ខជាតិផងផ្កាវិរិយជាតិផងបងចំណែកខាងញោមស្រីស្រីចូលចិត្តផ្កាហ្នឹងច្រើនជាងញោមប្រុសប្រុសប្រហែលជាស្គាល់ផ្កាហ្នឹងច្រើនហើយផ្កាញោមធ្លាប់ស្គាល់ហ្នឹងជាពិសេសដូចផ្កាយកមកថ្វាយព្រះហ្នឹងអាហ្នឹងសុទ្ធតែផ្ការុក្ខជាតិទេញោមណាផ្កានៃវិរិយជាតិទេអត់សូវមានផ្កាអត់ទេញោមណានៅក្នុងហ្នឹងយើងបានធ្វើអស់ហើយញោមណាគឺផ្ការុក្ខជាតិផ្កាប្រាក់ប៉ុន្តែផ្កាវិរិយជាតិអត់មានទេលោកណាអត់មានផ្កាឈូកទេចំបញ្ជាក់ថាតើយើងធ្វើបុណ្យផ្ការុក្ខជាតិនៅផ្កាវិរិយជាតិហ្នឹងបានអរិសង្ឃបែបណាយល់ណាបាទចឹងញាតិញោមដែលបានខំនាំគ្នាច្រាស់ថ្លា
េញផ្ការុក្ខជាតិផ្កាវរីជាតិដើម្បីយកមកថ្វាយព្រះដើម្បីយកមកចោមផ្កានឹងតាចំនួនប្រសាមាសាមពុទ្ធគង់នៅមានច្រើនណាស់បងណាតាំងពីសុខមាលាផ្កាហើយនឹងមានអណោជាសុទ្ធតែយកផ្ការុក្ខជាតិផ្កាវរីជាតិយកទៅថ្វាយព្រះបងណាញាតិញោមពុទ្ធបរិស័ទដែលបានច្រាស់ថ្លាយកផ្ការុក្ខជាតិផ្កាវរីជាតិយកទៅថ្វាយព្រះនឹងបានបុណ្យបានកុសលច្រើនបំផុតបានច្រើនបំផុតនឹងដោយញោមធ្លាប់បានតាមដានរឿងសុមនៈមាលាផ្កាដោយនាងកុលតិតាផ្កាដងយាដាបងណាបច្ចៈរឿងនាងកុលតិតាផ្ការដងមួយដើម្បីញោមបានដឹងអំពីផ្ការុក្ខជាតិផ្កាធម្មជាតិបងនាងកុលតិតាផ្កាដងនឹងដោយសារច្រាស់ថ្លានឹងកាលពីចំនួនដែលបសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកបរិទ្ធពានទៅកាលនោះបបាអជាសតោនឹងបានអធិធិរបស់បសម្មាសម្ពុទ្ធរបស់យើងនឹងមួយចំណែកពេលដែលបានអធិធិរបស់បសម្មាសម្ពុទ្ធមកក៏យកទៅបញ្ចុះនៅទីដ៏សំគួរចិត្តផ្ទះរបស់នាងអណោយជាតាំងក៏ណាដល់យកទៅបញ្ចុះនឹងចឹងទៅទេកាលអីនាងអណោយជាតាំងបានដឹងដល់ថានេះបបាអជាសតោបានអធិធិរបស់សម្មាសម្ពុទ្ធយកមកបញ្ចុះនៅទីកន្លែងនេះពេលនោះហើយនាងនឹងក៏ច្រាស់ថ្លាដល់ច្រាស់ថ្លាដល់ទៅព្រឹកឡើងបងណាព្រឹកងើបពីបន្លឹកដល់បន្លឹកហ្នឹងនាងគេងគេងទៅដល់ហើយនាងរូតក្រោកពីបន្លឹកឡើងក៏បានទៅលុបមុខដល់បានទៅលុបមុខចឹងទៅឃើញផ្កាដណ្ដងទៅក្បែរផ្ទះខ្ញុំណាបាទធម្មតាយើងនៅស្រុកខ្មែរឬក៏យើងនៅស្រុកអាមេរិកនៅខែសាំងអូនហ្នឹងយើងដាំអណ្ដូងដាំបរះដាំអីហ្នឹងមានផ្កាយើងខ្ញុំណាបាទហើយដល់ចឹងទៅនាងកុលតិតាផ្កាដណ្ដងហ្នឹងនាងបានទៅលុបមុខនៅខាងក្រោយផ្ទះមានត្រើងដណ្ដងនៅខាងក្រោយផ្ទះហ្នឹងឡើងសុខទុក្ខអីឃើញផ្កាល្អបាទណាឃើញផ្កាដណ្ដងល្អដល់ឃើញផ្កាដណ្ដងហ្នឹងល្អចឹងទៅនាងហ្នឹងក៏ច្រាស់ថ្លាច្រាស់ថ្លានាងក៏បានបេះផ្កាដណ្ដងខ្ញុំណាបេះផ្កាដណ្ដងយកទៅថ្វាយអធិធិធរបស់បសម្មាសម្ពុទ្ធអញ្ចឹងពេលដែលនាងបែបបានអញ្ចឹងទៅច្រាស់ថ្លាឃើញផ្កាដណ្ដងផ្លេតនាងច្រាស់ថ្លាព្រៀមទៅឃើញដល់ពុទ្ធនៅក្នុងចិត្តផ្លេតបងបន្តមកនាងបេះបណ្ដាលច្រាស់ថ្លាបណ្ដាលរហូតបេះបានដល់បេះបានអញ្ចឹងទៅនាងត្រេកអរអត់មានមើលមុខមើលក្រោយនាងដើរតែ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 ថាទៅបងសំដៅទៅកន្លែងតម្កល់អធិធិធរបស់បសម្មាសម្ពុទ្ធណាបងដល់ដើរទៅអត់មើលឃើញមើលខានខ្ញុំណាដោយសារការច្រាស់ថ្លាពេកគាត់នៅសบายចិត្តពេកដូចអីសត្វអីស្វាបានមុំយកទៅប្រគេនប្រាស់អញ្ចឹងណាហើយដូចសត្វដំរីបានទឹកយកទៅប្រគេនប្រាស់អញ្ចឹងណាសบายអញ្ចឹងដូចគ្នាខ្ញុំដូចខ្ញុំឬបានអីមួយសบายអញ្ចឹងដូចគ្នាដែរខ្ញុំណាដោយសារបានការយកទៅថ្វាយប្រាស់ក៏សบายដូចយើងបានឬអីមួយចឹងគាត់ដូចខ្ញុំត្រូវឆ្នោតអញ្ចឹងគាត់ណាចឹងដូចគ្នាអញ្ចឹងច្រាស់ថ្លាអញ្ចឹងខ្ញុំណាអត់តោតោខ្ញុំដឹងអត់មានមើលឃើញមើលខាងមានមេគោមួយកូនខ្ចីនៅក្បែរផ្លូវហ្នឹងមេគោហ្នឹងឃើញដល់ប្រទេសសាទេសថាខ្ញុំនោះស្មានតែនាងហ្នឹងមកធ្វើបាបកូនវាធ្វើបាបកូនគោហ្នឹងព្រោះទៅកូនខ្ចីខ្ញុំណាធម្មតាមេគោដល់កូនខ្ចីកាយខ្ញុំណាដល់ឃើញនាងដើរមកប្រទេសសាទេសថាអញ្ចឹងក៏ហក់ជុលបុកនាងដួលស្លាប់មួយរំពេចទៅបងណាអត់បានការយកទៅស្វាយប្រាស់ខ្ញុំឯង
យល់មុខនួស្លាប់មួយបិចូលដល់ស្លាប់ទៅដល់ហើយញោមទៀងហ្នឹងក៏កោតទៅឋានសួគ៌ទៅកោតហ្នឹងមានពូល្អញោមពូដូចផ្កាដំណុកចឹងគាត់ណាស្អាតពួកទេវបុត្រទេវតានៅឋានសួគ៌ហ្នឹងគេស្ងល់គ្រប់គ្នាថាចុះហេតុអីបានទៀងឯងមានពូលឿងស្អាតដូចមាសចឹងទៀងឯងបានធ្វើបុណ្យអីពេលនោះញោមថាទេខ្ញុំបានមកកោតទីនេះខ្ញុំមិនលក្ខបាំងអីទេខ្ញុំធ្វើបុណ្យតិចតួចណាស់បណ្ដាលបានធ្វើបុណ្យសោះសម្រាប់ប្រទេសកាលថ្ងៃមួយខ្ញុំឃើញផ្កាដំណងច្រាស់ខ្លាបេះយកទៅថ្វាយចំពោះព្រះសម្មាសម្ពុទ្ធដល់បេះទៅចឹងមិនតាន់បានយកទៅថ្វាយផងក៏មេគោចូលខ្ញុំហ្នឹងគួរស្លាប់ទៅស្លាប់ទៅខ្ញុំអារម្មណ៍អត់នឹកឃើញណាស់ទៅតែច្រាស់ខ្លាប្រកបដោយអសង្ខារិកៈណាញាណសម្មយុទ្ធប្រកបដោយអសង្ខារិកៈហ្នឹងជីវន្តចិត្តរបស់ខ្ញុំហ្នឹងមកកោតតែម្ដងចឹងបងខ្ញុំមិនតិចតួចណាស់ពេលនោះពួកទេវតាពួកព្រះអិនពួកព្រះព្រំហ្នឹងក៏ងើចសរសើរអំពីសេចក្តីច្រាស់ថ្លារបស់នាងហ្នឹងក៏រកនាងហ្នឹងឲ្យនៅឋានហ្នឹងជាសមាជិកមួយគេឯងរហូតដល់សពថ្ងៃហ្នឹងខ្ញុំណាដោយអំណាចការដំណងប៉ុណ្ណឹងខ្ញុំណាបច្ចៈដោយខ្លីប៉ុណ្ណឹងបងញោមបិះការមកវាយព្រះរាល់ថ្ងៃរាល់សិលខ្ញុំហើយបានបុណ្យជាងនាងកុលអតិតាការនោះទីនោះណាចិត្តជ្រះថ្លាផងគុណម្ចាស់ព្រោះចិត្តល្អចិត្តឲ្យខ្ញុំបានបន្តែខ្ញុំថ្វាយអរដំជឿថាជ្រះថ្លាខ្ញុំណាជឿបកគោខ្លាំងអត់បានទីតើ3កូនខ្ចីនោះអត់ទេអានឹងកូនខ្ចីកូនខ្ចីកូនខ្ចីខ្ញុំណាមានកូនខ្ចីឯងកូនខ្ចីតែដល់ពេលការពៀកូនវាទៅវាខ្លាចវិញមកចាប់កូនវាមេកូនកូនខ្ចីហ្នឹងហក់ចូលវានឹងស្លាប់ប៉ុណ្ណាតែវានឹងស្លាប់ទៅតកើតនៅឋានសួគ៌ប៉ុណ្ណាមានរូបស្អាតដោយការដំណងអញ្ចឹងព្រោះទៅចាប់ក្លេតដូចមាសប៉ុណ្ណានិយាយពីរឿងផ្លែផ្កាខ្ញុំណាអញ្ចឹងអានិសង្ឃដែលញោមបានធ្វើបុណ្យផ្ការុក្ខជាតិនិងផ្កាវិរិយជាតិហ្នឹងគឺបានបុណ្យអញ្ចឹងខ្ញុំណាទាំងទី1ហៅថាផ្ការុក្ខជាតិផ្កាវិរិយជាតិចូលដល់ទី2ហៅថាបុណ្យផ្កាព្រះឬក៏ផ្កាលុយខ្ញុំណាអញ្ចឹងញោមដឹងថាបុណ្យផ្កាព្រះនិងផ្កាលុយហ្នឹងបានបុណ្យប៉ុន្មានញោមបុណ្យផ្កាព្រះនិងផ្កាលុយនេះញោមបានបុណ្យច្រើនហើយខ្ញុំណាច្រើនជាផ្ការុក្ខជាតិទៀតបានថាបានច្រើនញោមក៏លេខមើលយើងរស់ហងៃដោយសារអីញោមប្រាក់ទៅតាមបែបយ៉ាងព្រោះត្រង់ជីវិតញោមឲ្យរស់នៅបានស្រួលដោយសារលុយហ្នឹងណាកូនម្ចាស់បានក៏អោដោយសារអីប្រាក់លុយបានបាយដោយសារអីប្រាក់ហើយបងបានផ្ទះរស់នៅដោយសារអីបងថ្លៃទឹកថ្លៃវិលដោយសារអីទៅតាមនឹងទាំងអស់ញោមណាអញ្ចឹងក៏ហ្នឹងឲ្យថាបានពន់ច្រើនញោមណាអូអីក៏សាមសាឡាក៏សាមសពគ្រប់បែបយ៉ាងដោយសារលុយហ្នឹងបងចាយខ្លួនអត់លុយធ្វើមិនកើគេធ្វើមនុស្សឲ្យត្រូវគ្នាក៏ដោយសារលុយដែរបាទអត់ទៅសុវ័យក៏ដោយសារលុយដែរតែការលុយណាស់ណាក៏អញ្ចឹងពន្ធការប្រាក់ទៅការលុយហ្នឹងបានពន្ធច្រើនបានជាថ្មថាបានពន្ធច្រើនព្រោះនៅក្នុងពុទ្ធសាសនាបុណ្យផ្កាហ្នឹងយើងអាចចាត់ទុកថាជាបុណ្យបច្ច័យ4គណាបាទហើយបច្ច័យ4ហ្នឹងមានន័យថាដូចញាតិញោមបានខំនាំគ្នាគូបុណ្យផ្ការស្មីសាមគ្គីជារៀងរាល់ឆ្នាំហ្នឹងគឺធ្វើឡើងដើម្បីកដោបនៅ4ហ្នឹងបងណាណាកដោបនៅ4ហ្នឹងចឹងកដោបនៅ4ហ្នឹងជាពិសេសបំផុតដោយលោកគ្រូចៅអធិការដូចជាញោមប្រធានគណៈកម្មការវត្តយើងហ្នឹងពេលដែលបានលុយមករក្សាលុយនឹងទុកបទុកចាត់ចែងឧទាហរណ៍ថាបវត្តនឹងខ្វះនៅជ័យបរិបច្ច័យគឺចាត់ចែង
ដោយជីវរបច្ច័យដូចជាប្រសងលោកគង់នៅខ្វះខាតពីគួស្បងស្បាយក្រៃជីវរអីហ្នឹងក៏ទិញស្បងស្បាយក្រៃជីវរគេប្រសងទៅទៅណាអដល់ប្រសងគង់នៅទីកន្លែងហ្នឹងខ្វះចង្ហាន់បណ្ឌបាទក៏យកបច្ច័យហ្នឹងទៅទិញចង្ហាន់បណ្ឌបាទទៅខ្ញុំណាអដល់ប្រសងនៅទីកន្លែងហ្នឹងខ្វះទីសេនាសនៈក៏យកបច្ច័យហ្នឹងទៅប៉ុណ្ណាជាទីសេនាសនៈខ្ញុំដឹងណាបាទបាទទាំងអស់តាំងពីទឹកតាំងពីភ្លើងអីហ្នឹងអាហ្នឹងគឺទីសនាសនៈទាំងអស់ដែលរស់នៅនេះខ្ញុំណាណាអាហ្នឹងត្រូវការលុយដល់ស្លោះហូតប៉ុណ្ណាគឺគណៈសុំជួងមួយគណៈកសាងនៅស្រុកខ្មែរគណៈអត់បានទៅឆ្លងគណៈផ្ញើបច្ច័យទៅទៅបានបាទបងណាគេបានណាចិត្តយើងសំខាន់នៅលើចិត្តខ្ញុំណាពុទ្ធភាសិតលោកសំដាយថាមនុស្សគប់បានកាមធម៌មានមនុស្សសេតថាមនុស្សយាយជាដើមខ្ញុំណាកណ្ដាលកាលណាបើចិត្តចាស់ថ្លាហើយទោះបីជាទៅដល់ក្តីមិនទៅដល់ក្តីក៏នៅតែបានប៉ុណ្ណែប៉ុណ្្នឹងគឺអន្តុលតាមប្រាដូចជាសមោលតាមខ្លួនយើងចឹងប៉ុណ្ណាក៏ចឹងឲ្យតែជប់ចាស់ថ្លាបាទតែតែបានប៉ុណ្ណក៏ហ្នឹងហើយប៉ុន្តែកាន់ថាបានប៉ុណ្ណខុសគ្នាក៏ទីហោថាបើអ្នកបានទៅគេបានច្រើនជាងចំណាយកម្លាំងប៉ុន្តែបើអ្នកបានទៅហើយមិនច្រាស់ខ្លាក៏អត់បានដែរអាសង្ខារទៅទៀតយើងណាបើតែបើថាអ្នកទៅហើយច្រាស់ខ្លាដូចញោមដែរបានច្រើនទៀតបើអ្នកទៅមិនច្រាស់ខ្លាតែអ្នកញ៉ាវហើយបើថាទៅហើយអត់មានច្រាស់ខ្លាទេទៅតោះគេតោះឯងតោះចេះតោះចុះដោយប្រកបអកុសលហ្នឹងអាហ្នឹងអត់បានទេណាចាច់ទៅហើយអ្នកញ៉ាហ្នឹងបានទេបើអ្នកទៅតោះគេតោះឯងអ្នកញ៉ាបានទេកូនម្ចាស់អាហ្នឹងចិត្តយើងច្រាស់ខ្លានៅតែបានចឹងអ្នកញ៉ានៅតែបានបើអ្នកទៅអត់បានទេទៅភ័ក្រទៅចាញ់អ្នកញ៉ាវិញបើចាញ់អ្នកញ៉ាវិញបើបានណាបើបានទេតែបានទេលោកមានពុទ្ធកាណែតាមការចំតើបកណាជឺចាជីកបាបអត់តើដល់អត់ឯងទេយោរឿងទាំងអស់ហ្នឹងក៏ឲ្យតែយកច្រាស់ខ្លាកាលណាយកកសាងហើយយកបានស្លងស្អីក៏បានស្លងស្អីឲ្យតែច្រាស់ខ្លាគឺបាបគួយតែគ្នាហ្នឹងក៏អាការស្លងនេះគាត់តែឲ្យផុតឯងយកណាវាថាស្លងគេប្រែមកថាឲ្យផុតឲ្យគោះបងយើងឲ្យបាត់របស់យើងប៉ុណ្ណាឲ្យគោះឲ្យផុតឲ្យបាត់របស់យើងកាលពេលដែលយើងមិនតាន់បានស្លងយើងប្រកាន់ថាគាត់ឯងស្លាឯងមហាឯងឬក៏របស់ឯងយល់ណាបាទអាហ្នឹងយើងស្លងគឺស្លងឲ្យផុតនៅពាក្យថាឯងណាឲ្យរបស់ឯងយល់ណាកាលណាបើយើងនៅប្រកាន់ថារបស់ឯងអាហ្នឹងមានន័យថាបាត់បានគាត់ទេព្រោះយើងធ្វើដើម្បីឲ្យទៅគេណាលះបងអត់ដាច់ឲ្យទៅគេតែបើយើងឲ្យទៅគេហើយយើងនៅប្រកាន់ថាប៉ុនយើងអានឹងអត់បានប៉ុនទេប៉ុណ្ណាបាទដល់ប៉ុនយើងប៉ុនយើងហ្នឹងបើសិនណាយកកសាងស្ពានវិញយកនៅកាន់តែស្ពានអញស្ពានអញយកកោតជាក្រោយទៅជាគោះទៅខ្លះចាំស្ពានយកយកយល់ណាចាំណាហើយបើយកកសាងកត់កសាងសាលាបើយកនៅប្រកាន់ថាប៉ុនអញមិនអីកោតជាក្រោយជីងចក់ទឹកកែពីពីងអីដល់ហ្នឹងយល់ណាចាំចាំចាំណាចាំណាឲ្យតែយើងធ្វើអីមួយហើយយើងនៅប្រកាន់ថាបាត់យើងអាហ្នឹងបានជីវរិយចិត្តយើងហ្នឹងគឺនៅហ្នឹងបងណាអញ្ចឹងការស្លងហ្នឹងគាត់ថាឲ្យគូឲ្យផុតរបស់យើងណាឲ្យទៅជារបស់សង្ឃឲ្យទៅជារបស់សាធារណៈឲ្យទៅជារបស់ទូទៅទាំងអស់ឲ្យអស់ពីបាត់យើងបងណាអាហ្នឹងដល់ឲ្យវាស្លងជាងខ្ញុំណាបាទតែបើថាញោមអស់ពីចិត្តញោមហើយ
ពីណាធ្វើអីធ្វើទៅពីណាប្រើប្រាស់អីប្រើទៅព្រមបញ្ញុំតទៀតនេះគឺរបស់អ្នកទាំងអស់គ្នានឹងហើយរបស់ប្រសងហើយយើងតាំងចិត្តចឹងថាបងហើយនៅណាបងផ្កាប្រាក់ហ្នឹងបើយកទៅចាត់ចែងសេនាសនៈបានបងតាមសេនាសនៈយកទៅចាត់ចែងទីលានអភិសិជ្ជយកទៅទិញតែស្ករសទៅកោះគោឬថ្នាំពេទ្យជាបាររោគលោកតែឈឺឬក៏ចាស់ទុំប្រតិជាតែឈឺចឹងទៅហ្នឹងបានបងទៅតាមហ្នឹងយល់ណាក៏បងផ្កាប្រាក់នឹងការលុយហ្នឹងគឺបានបងចឹងបងព្រោះមនុស្សយើងកើតឡើងរស់បានដោយសារបច្ច័យគួនហ្នឹងបងណាអ្វីអ្វីគឺដោយសារបច្ច័យគួនពាក្យថាបច្ច័យយៈបច្ច័យយៈយើងប្រែមកថាទ្រត្រង់បងណាទ្រត្រង់យើងទ្រត្រង់ហ្នឹងបានទ្រត្រង់នៅអាយុជីវិតរបស់ផងយើងបងណាយើងយ៉ាងណាមិញចំណែកខាងញោមទាំងអស់គ្នាបានឯកភាពគ្នាធ្វើបុណ្យការរៀងរាល់ឆ្នាំហ្នឹងមានន័យថាដើម្បីសង្គមតម្កើងពុទ្ធសាសនាហ្នឹងឲ្យរុងរឿងថាទេជារកការរហូតដល់5000ប្រវត្តិសាស្ត្របងណាជាពិសេសបំផុតណាក្នុងវត្តមួយមួយបើសិនណាគ្មានបច្ច័យទ្រត្រង់ទេយើងមិនអាចបកកើវត្តបានទេបងណាដល់មានបច្ច័យទ្រត្រង់អញ្ចឹងដល់មានបច្ច័យនឹងទ្រត្រង់ហើយយើងបកកើវត្តបានហើយដល់យើងបកកើវត្តបានអញ្ចឹងទៅអាហ្នឹងទើបយើងមានសាសនាបងណាហើយដល់យើងមានសាសនាអញ្ចឹងទៅទើបយើងធ្វើបុណ្យកើបងណាហើយដល់យើងធ្វើបុណ្យកើអញ្ចឹងទៅទៅយើងបានបុណ្យបងណាបានបុណ្យអញ្ចឹងយ៉ាងណាមិញញោមកើតមកតាមសាសនាញោមកើតមកមានពុទ្ធសាសនាហើយញោមត្រូវតែធ្វើបុណ្យបងណាញោមត្រូវដឹងថាអាយុជីវិតរបស់ផងរបស់យើងដូចមានពុទ្ធភាសិតមួយកន្លែងថាអេវមៀតតកោលោភោចរិយមរណេណចហណហតិវៈបណិយដើមបងណាថាសត្វលោកកាលណាបើភ្លើងជរាភ្លើងជាតិភ្លើងមរណៈឆាបឆេះនៅក្នុងខន្ធសន្តានជារៀងរាល់ពេលវាជារាល់ម៉ោងហើយត្រូវតែជញ្ជូនទ្របចេញដោយការធ្វើបុណ្យបងណាបងយកដល់អស់ហើយភ្លើងឆេះយកដល់ភ្លើងឆេះនៅក្នុងខ្លួនលោកយកមិនបានមានភ្លើងជាតិភ្លើងជារាភ្លើងមរណៈណាតែចឹងកាលណាបើភ្លើងទាំងអស់នឹងឆាប់ឆេះហើយញោមត្រូវទុកត្រង់បាននៅបានទេណាអតិថិជនដូចភ្លើងឆេះផ្ទះចឹងហ្នឹងកំពុងឆេះផ្ទះហើយបើសិនតែញោមមកយកត្រង់សម្បត្តិចេញពីផ្ទះទេយកបានអីចាយហ៎អត់មានអីចាយយំណាណាចឹងភ្លើងនឹងឆេះអស់លីងដល់ឆេះអស់លីងបានន័យថាអត់មានអីចាយតទៅទៀតទេបើរស់នៅទៅទេបាទចឹងយ៉ាងណាមិញដូចយើងរស់នៅសពថ្ងៃហ្នឹងចឹងភ្លើងកំពុងតែឆេះនៅក្នុងរូបរាងកាយរបស់យើងជារៀងរាល់ថ្ងៃបាទហើយរូបរាងកាយរបស់ផងរបស់យើងនឹងងាប់ច្រើនណាស់ហើយហ្នឹងដល់ខ្លួនយើងងាប់ច្រើនហ្នឹងយកយើងដល់ងាប់ច្រើនហ្នឹងដល់ខ្លួនយើងចាស់ងាប់ច្រើនហើយ60%ហើយមកអ្នកខ្លះងាប់ខ្មិចអស់លីងអូយមួយនឹងងាប់អស់និយាយក៏ចង្អុលគាត់ណាប៉ះលើញោមមួយក៏អាអ្នកខ្លះងាប់សក់អស់លីងបាទងាប់សក់ញោមឃើញសក់ងាប់ហ៎បាទអូអ្នកខ្លះភ្នែកក៏ងាប់ទៀតបាទបាទអ្នកខ្លះត្រចៀកក៏ងាប់ទៀតអូអ្នកខ្លះច្រមុះក៏ងាប់ទៀតបាទណាបាទអញ្ចឹងខ្លួនយើងហ្នឹងងាប់បណ្ដាលបណ្ដាលញោមណាអាការៈ32ហ្នឹងងាប់បណ្ដាលបណ្ដាលហើយបាទណាមានន័យថាភ្លើងឆេះ
ឆេះអស់បដាបដាយយកណាចឹងកាលណាបើភ្លើងឆេះបដាបដាយចឹងហើយយកត្រូវតែជួនត្រប់ចេញបាទន័យថាយកពេលវេលាធ្វើបុណ្យពលទៀតបាទយកយកលើបាទណាបាទយកឡើងធរទេសនាចប់ហើយយកណាបាទបាទមកបំបាច់លើគ្រឿងនេះច្រើនតទៅទៀតទេចឹងឃើញថាសំដាយធរទេសនាណាអំពីបុណ្យកាពីរប្រការណាបុណ្យរុក្ខជាតិមួយហើយនិងបុណ្យកាប្រាក់ពីរណាដែលបានមកសំដែងដោយខ្លីខ្លីមកប៉ុន្តែនេះក៏សំគួរដល់ពេលវេលាដល់បញ្ចប់ក៏ប៉ុន្តែមុនបញ្ចប់ក៏សូមបងឯងបងគុំពូស្ដុំនៅកលការវហាក៏សំអស់ដល់កាលឡើអភិអមិលាធម្មទានទាំងអស់នេះជួយចំពោះមេត្តាវិតាដូនតាកុំឯងយន្តការបើសន្តានរបស់ញាតិញោមទាំងអស់ដែលក៏បានទទួលកាយទំនេញខាងអំពីលោកនេះទៅការបរៈលោកខាងនេះយូរយារហើយក្តីថ្មីថ្មីនេះក្តីសូមមកទទួលលោកកសលផលបុណ្យពីញោមបានធ្វើបុណ្យការនៅក្នុងពេលនេះពេលដែលបានទទួលហើយសូមឲ្យរួចផុតចាកកម្មពីវិរិយទាំងអស់នោះបានទៅកើតឋានសុគតិភពដល់ឋានសុគតិភពហើយងាករេបាយក្រោយឲ្យពួរសពសាទៅកាមកដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ព្រមទាំងពុទ្ធម្ចាស់បានជួបប្រទះបាសកិច្ចនៅពុទ្ធពលទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបរិភាវៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រតិភិនញាតិញោមទាំងអស់គ្នាព្រមទាំងពុទ្ធម្ចាស់មានសេចក្តីប៉ុនប៉ងមកដល់ប្រាណានៅសម្បត្តិណាពលណាសូមឲ្យបានសម្រេចគ្រប់ពេលគ្រប់លាកំបីអខានឡើយយ៉ាងយ៉ាងធម្មទេសនានៅទីតាការសំដែងធម៌ទេសនាក៏សន្តិមត់ថាចប់ដោយសង្ខេបអេវ៉ាងសាធុសាធុសាធុក្រន់តែបានលឺតេស្មាខ្ញុំព្រះកាំងរណាព្រីព្រីក្រៃប៉ុន្តែព្រះអង្គសង្ខែមក្រៃតែមានអត្ថន័យខ្លំសានាងកញ្ចំអង្គព្រះគុណពត់មែនពិនអអព្រះគុណព្រះកាំងរណាសាបែងសាសាដោប្រ
គីកំចាំគេលែងតំណាហើយចៃបាន់រសាយរសាំប្រតិចិនសាធុងសាធុងព្រះគុណអីអីនៅចាំហើយសោកស្ដាយពិតអោវាព្រះគុណញាងសាញ់ចរំអំអោយជីវិតបិទសង្ខាខ្ញុំសូមសមាទានរតនង្ត្រៃទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាំងរាស្មីនៃជីវិតកិនប្រកាំងជាកូនចៅព្រះលូអវសានេះមានជាជាណាបូជាប្រធានទេសនាបានចំនួន170ទេណា170ឡាថ្ងៃសូមជូនពុនពុទ្ធសាសនាដល់លោកយុត្តាធម៌និងសូមផងពុទ្ធពលបងដាក់ជាមួយនឹងបច្ច័យបូជាកាយអាចារ្យទេសនារបស់បានបាត់ទៅពីខ្លួនបាត់ហើយយុត្តាធម៌ចូលទៅព្រះបាទបូដាមកសូមអនុបាទដូចព្រះឡាសូមផាកមោទនីអតិជាវតសង្ខារាឧបតវយធម្មិណោឧបាជាទ្វារិរយឆន្ទតិសង្ឧបាសមោសុខោអជារាវតិយង្កាយោបតវងអតិសេសតិឆោធោថាបេតវញ្ញានោនិរដ្ឋាវកលង្ការាងសោផលនៃចិត្តដែលជ្រះថ្លាក្នុងប្ររតនត្រៃនូផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់សាធុសាធុសាធុជម្រាបពរដល់យុវជាគ្រូចារ្យការហើយញាតិយកពុទ្ធបរិស័ទទាំងអស់បច្ច័យតើបានគោជាធម៌ទេសនាបងប៉ុណ្ណានេះក៏ដាក់ក្នុងក្នុងវត្តវិញហើយអាហ្នឹងក៏ខែបន្តទៀតដែរតែបំច្រើននេះយកតិចតួចមានមានយូនៅប្រគិនជើងវត្តអាសាមគ្គីធម្មការាមហ្នឹងក៏បានចូលមកហ្នឹងតិចតួចដែរខ្ញុំណាទី1ដូចជាអាមា50ដុល្លារយកណាទី2ខ្ញុំអិនប៉ុនអ្នកស្រីមានមុំ200ដុល្លារ
ទី3លោកអិនសម្បត្តិអ្នកស្រីទេពចន្ទា100ដុល្លារទី4លោកសេងសុផាន់ណាហៅខានីជាប្រធានវត្តសាមគ្គីធម្មការាមគាត់សូម20តោអត់បានជួយមកទេគាត់ចប់ទឹកទៅលូវែលណាជាប្រធានទៅលូវែលហ្នឹងជាគាត់ប្រាប់ឲ្យជួយប្រាប់ទូលចៅអង្ការនិងញាតិយកពុទ្ធបរិស័ទផងក៏អត់បានមកទេគាត់ទូល50ដុល្លារដែរបងណាហើយយោមមានអាងម៉ាច40ដុល្លារហើយលោកប៉ងអៀបអ្នកស្រីប៉ងចឹក30ដុល្លារហើយលោកតាអាចារ្យទុញសរុនយាយកឹមជូ20ដុល្លារសរុប490ដុល្លារខ្ញុំណាសូមប្រគេនដល់លោកគ្រូចៅអង្ការណាដើម្បីក្នុងពិធីពុទ្ធការអត់តំណគេតវន្តិហំបាតកកំសុំរលត់តាមែនពុទ្ធេយុខលិកោទូសោពុទ្ធោកាមតុតំណេមេពុទ្ធតមែនទីនវន្តិហំធម្មញ្ចតុវិធំរលំធម្មេយុខលិកោទូសោវិធោតមេនសង្ឃេយោខលិតោទូសោសង្ឃោខមេតុតំមេមេនទីទៀនខ្ញុំធ្វើហើយព្រះគុណណៃសូមសច្ចាអត់ទីងផលទីណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចទុំញាតិមិត្តក្រុមនេះគុំមកជួបជុំតទួផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទួមន្តរឆាយាណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្ត